Chúng tôi số này đó cái này ngày chụp những món tiền ấy chỉ mỗi năng channel run speed. Ok, dương dương pay pay tool con Illustrator. Dương đã sắp hết con Photoshop có dương miền ở pen trắng hay con này dương dương pay Illustrator mà đong. Ta Illustrator mình pay thứ mà. Ok, anh chán nhầm Ctrl V. Ok, anh chán ní pay tool. យើងឃើញចិត្តស្ដែងហើយយើងឃើញយើងមានស្រាប់នេះប្រភេទ file នេះគឺជាទៅគេប្រើសម្រាប់សរសេរបែបនេះហើយអូខេខ្ញុំធ្វើធំតិចសុំទោស my name hi my name is Ransupiep ok, phần đó dương ai đồ phải font font này dương kết hợp sáng ok vô font đi dương ai đặt drop bán thì là bỏ màu chúng ta hay miền capacity miền bột miền ở ní font ok miền align này miền ai dương ai bột ban bột lên bột chè chẳng nè ok ok bột to mất tiền chào area này mình area នេះមានថាសំដៅបានថាយើង select លើ object ណាមួយឧទាហរណ៍ខ្ញុំករណីមួយហើយខ្ញុំប្រើ clear នេះមកវា clear area នេះអញ្ចឹងបើថាបើ clear area ទេវាអាចចេញអารមណ៍ជុតនេះមកជាមកទៅ click អូខេ clear ហ្នឹងមកវាចេញក្នុងតំបន់ហ្នឹងអញ្ចឹងយើង save បានតំបន់ហ្នឹងទេអូខេឧទាហរណ៍ណាហើយអញ្ចឹងវា complete អស់តាមហ្នឹងហើយយើងអាចទាញចេះបានវាបត់អញ្ចឹងវាអត់ខុសអសយបើវាហួសវានឹងអស់ចឹងថាអស់វាបាត់អសហ្នឹងមក disappear របស់លើអសហ្នឹងមកហើយនេះគឺអស trade ឧទាហរណ៍ខ្ញុំបង្កើតបន្ទាត់មួយចេះហើយខ្ញុំដាក់ចេះមួយហើយខ្ញុំប្រើ T ហើយខ្ញុំប្រើ trade នេះអូខេខ្ញុំ trade មកខ្ញុំអត់ទាញវាចឹងមកអូខេហើយមានទៀតបងប្អូនអាចនិយាយអំពីអា trade នេះអូខេខ្ញុំ click លើវាមកខ្ញុំទៅ click លើនេះមកហើយ click ធម្មតាទៅវា trade អញ្ចឹងហើយ my name អូខេជិះមានអានេះទៀតអានេះដូចគ្នាខាងលើ area trade ចុះខមដូចគ្នាអានេះដូចជាអានេះខាងលើអូខេហ៎ខ្ញុំ click លើវានេះទីមកអូសំទោសខ្ញុំបង្កើតអានេះមួយខ្ញុំដាក់នេះមកវាឃើញវាចុះបន្ទាត់ដូចអានេះ vertical នេះឲ្យវាចុះខមសេចុះខមហើយនេះtouch បានថាបងប្អូន click លើវាមកហើយបងប្អូនទាញចេះចេះសងធំតែសងនឹងមួយឃើញទេហើយនេះក៏ខ្ញុំស្ដាយប្រើដែរចង់ថា attach file tool នេះចឹងអាហ្នឹងមានន័យថាយើង select លើវាមកហើយយើងចង់ select ឧបមាថាខ្ញុំចង់យកឈ្មោះខ្ញុំអក្សរឈ្មោះខ្ញុំនេះវាធំបន្តិចចឹង select លើវាមកខ្ញុំអាចទាញអូខេខ្ញុំអាចទាញចឹងទៅអានេះហើយខ្ញុំអាចទាញនេះអាចទាញចឹងហើយយើងអាចទាញវាធំអីចឹងធំទូចវិធីមួយហ្នឹងអញ្ចឹងថាខ្ញុំមានតែប៉ុណ្ណឹងហើយសង្ឃឹមថាមេរៀនថ្ងៃហ្នឹងយើងជួយបងប្អូនយល់អំពីពាក់ព័ន្ធនឹង tool file ហើយសង្ឃឹមថាជួបគ្នានៅពេលក្រោយរបៀបនៃការទិញលេខនិងការធ្វើមេរៀនបន្តទៀតហើយសង្ឃឹមថាខ្ញុំមេរៀននឹងអាចជួយបងប្អូនបន្ថែមទៀតហើយជួបគ្នានៅពេលក្រោយសង្ឃឹមថារៀនជាមួយគ្នាហើយអនុវត្តជាមួយគ្នាកុំភ្លេចជួយ Subscribe ហើយ
ដល់កម្លាំងចិត្តខ្ញុំផង Bye God bless you